来和过去，分不清生死的差异，不带走喜悦或遗憾，离开这里。破晓和月牙在交替，我穿越过几个世纪。Nộp đô nam sao Sầm lắp Sầm lắp kẹt mẹ xây Công trạng bây sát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  ព្រះអង្គត្រូវតែសម្លាប់បិសាចដើម្បីសងសឹកឲ្យពជារីកំចាត់បិសាចព្រះជាមហេសីកំចាត់បិសាចសម្លាប់ព្រះជាមហេសីកំចាត់បិសាចសម្លាប់ព្រះជាមហេសីឈឹងអីសម្លាប់ព្រះជាមហេសីគាត់មិនគាត់បីនឹងគាត់សម្លាប់ព្រះជាបកូនណាខ្ញុំម្ចាស់មិនដែលបន្ទោសព្រះអង្គទេចំពោះព្រះអង្គធ្វើទោសខ្ញុំម្ចាស់ខ្ញុំម្ចាស់ពិបាកជាងអ្វីទៅទីខ្លាំងធំស៊ីជាយិនសំដីរបស់ឯងកាន់តែជួយពេកហើយនាងជាបិសាចធ្វើឲ្យទឹកដីរលីកត្រូវតែសម្រាប់ចង់សម្រាប់ព្រះអង្គកំចាត់បិសាចសម្រាប់ព្រះជាយិទូបង្គំជួយរំលឹកទុកឲ្យព្រះអង្គព្រះអង្គព្រះអង្គមានហេតុផលអ្វីមិនក៏មានមានទូអស់ទេកំចាត់បិសាចបកូនណាអ្វីអ្វីមិនអាចវិលត្រឡប់មកវិញទីព្រះអង្គសម្រាប់ប្រទេសជើងទីយើងមិនអាចសម្រេចបានទេបជារីជឿអបិយជំនឿព្រះអង្គនឹងខ្ញុំម្ចាស់មិនអាចធ្វើអ្វីបានទេឈិញអូនអើយបងសម្រេចចិត្តយ៉ាងម៉េចទៅគឺទោះស្លាប់ហើយអូននឹងទេសម្រាប់អក្យមហេសីចូលអាក្រក់ទៅវិញនាងនាងជាទេវតាតំណាងនគរកូនចៅអ៊ីវ៉ាសកលក្រោយហេតុអីអ្នកទាំងអស់គ្នាចង់សម្លាប់នាងហ៎ព្រោះនាងជាកូនចៅខ្លីខ្លាចរបស់អ៊ីវ៉ាការពិតនាងជាបិសាចសៀតុបិសាចសៀតុពិតប្រកបគឺឯងមើលងាយយើងទៅប៉ះតែសម្លាប់ចៅហើយតែសម្លាប់ចៅគ្រូសិននេះជាណាតើព្រះអង្គយល់ថាវាជាមិត្តស្មោះត្រង់នឹងព្រះអង្គយើងបានជឿជាក់ច្បាស់ណាស់ជាអើបរិសុទ្ធរាងកាយបរិសុទ្ធចូលវិញ្ញាណរបស់នេះឬក៏ប្រអប់មិនតែសង្ស័យតិចមិនអាចសម្លាប់នេះបានទេចូលបើនេះគឺជាបិសាចមិនមិនអាចទេនិយាយតែមុនអត់ផុតតែចាំទូបង្គំបញ្ជាក់ឲ្យប្រអប់ទាត់ចុកនៅពេលដែលទឹកចំនួនធ្វើអនុគមនានចៅដូចអង្គបើនេះជាកូនចៅចម្រើនខ្លាចរបស់អ៊ីវ៉ាហេតុអីក៏នាងមិនបញ្ចេញរូបភាពពិតប្រកបជួយពជារីហេតុអីក៏មិនជួយកូនចៅរបស់ព្រះអង្គជឿThank you.
អ្នកគ្រូខ្ញុំមកជួយអ្នកទាំងអស់គ្នា